លិខិតលេខ208របស់គណៈកម្មាធិការប្រជាជនខេត្តសត្រាំងអំពីអនុវត្តវិធានការបង្ការទប់ស្កាត់អាសន្នជំងឺ COVID-19 ក្នុងឱកាសបុណ្យចូលឆ្នាំវៀតណាម2021ចំពោះការប្រែប្រួលស្មុគស្មាញមួយថ្ងៃកាន់តែកើនរបស់អាសន្នជំងឺ COVID-19 ក្នុងប្រទេសសម្ដៅត្រៀមស្រែកទប់ទល់ជាមួយនឹងបណ្ដាយថាហេតុរបស់អាសន្នជំងឺដើម្បីការពារល្អបំផុតសុខភាពឲ្យប្រជាជនខេត្តសត្រាំងទទួលបុណ្យចូលឆ្នាំវៀតណាម2021គណៈកម្មាធិការប្រជាជនខេត្តសត្រាំងសំណូមពរប្រធានមន្ទីរគណៈផ្នែកស្ថាប័នអង្គភាពប្រធានគណៈកម្មាធិការគ្រប់ស្រុកទីរួមខេត្តទីក្រុងផ្សព្វផ្សាយវិធានការជាបន្តមួយចំនួនក្នុងកិច្ចបង្ការទប់ស្កាត់អាសន្នជំងឺ COVID-19 នាឱកាសបុណ្យចូលឆ្នាំវៀតណាម2021ដូចខាងក្រោមមួយប្រមូលផ្ដុំអតិភិបអង្គបការអនុវត្តមានប្រសិទ្ធភាពបទបញ្ជាលេខ05 CT-TTG ថ្ងៃទី28ខែមករាឆ្នាំ2021របស់នាយករដ្ឋមន្ត្រីរដ្ឋាភិបាលស្ដីអំពីវិធានការជាបន្តមួយចំនួនក្នុងកិច្ចបង្ការទប់ស្កាត់អាសន្នជំងឺ COVID-19 សារលិខិតលេខ47 CVTU ថ្ងៃទី8ខែមករាឆ្នាំ2021របស់គណៈអចិន្ត្រៃយ៍បក្សភិក្ខខេត្តសុកតាំងស្ដីអំពីការផ្សព្វផ្សាយបង្កើនបេសកកម្មបង្ការទប់ស្កាត់អាសន្នជំងឺ COVID-19 បទបញ្ជាលេខ03 CT គណៈកម្មាធិការប្រជាជនថ្ងៃទី28ខែមករាឆ្នាំ2021របស់ប្រធានគណៈកម្មាធិការប្រជាជនខេត្តសុកតាំងស្ដីអំពីបង្កើនបេសកកម្មបង្ការទប់ស្កាត់អាសន្នជំងឺ COVID-19 លើភូមិសាស្ត្រខេត្តសុកតាំង2បន្តគៀងគរការជ្រោមជ្រែងរបស់ទូទាំងប្រព័ន្ធនយោបាយនិងទូទាំងប្រជាជនលើកកម្ពស់ស្មារតីទទួលខុសត្រូវបដិញ្ញាជាងទៀតក្នុងដឹកនាំបង្កប់ការបេសកកម្មបង្ការទប់ស្កាត់អាសន្នជំងឺ COVID-19 ដាច់ខាតបានធ្វេសប្រហែសអនុវត្តល្អពាក្យស្លោកនៅនឹងកន្លែង4យ៉ាងនិងណូស្មារតីទប់ទល់នឹងបណ្ដាយថាហេតុអាសន្នជំងឺ3ប្រធានមន្ទីរគណៈផ្នែកអង្គការមហាជនបណ្ដាស្ថាប័នមជ្ឈិមមានទីតាំងលើភូមិសាស្ត្រខេត្តគណៈកម្មាធិការប្រជាជនបណ្ដាស្រុកទីរួមខេត្តទីក្រុងគណៈកម្មាធិការប្រជាជនគ្រប់ឃុំសង្កាត់ទីរួមស្រុកកបង្អាកជាបណ្ដាអាសន្នការចាត់តាំងសន្និបាតពិធីបុណ្យទានព្រឹត្តិការណ៍ផ្ដំមនុស្សច្រើនពេលមិនចាំបាច់គំរូនាំមុខក្នុងការអនុវត្តបណ្ដាវិធានការបង្ការទប់ស្កាត់អាសន្នជំងឺឃោសនាផ្សព្វផ្សាយដល់បុគ្គលិកនិយោជិកនិងអ្នកពលកម្មរបស់អង្គភាពមន្ត្រីទស្សនាទេសចរជូនពរបុណ្យចូលឆ្នាំវៀតណាមក្រៅខេត្តក្នុងរយៈពេលឈប់សម្រាកបុណ្យចូលឆ្នាំវៀតណាមលើកលែងតែបណ្ដាករណីពិសេសត្រូវបានការអនុញ្ញាតរបស់ប្រធានអង្គភាពខថ្នាក់ដឹកនាំស្ថាប័នអង្គភាពទទួលខុសត្រូវចំពោះប្រធានគណៈកម្មាធិការប្រជាជនខេត្តនិងករណីបុគ្គលិកនយោជិកនិងអ្នកពលកម្មរបស់អង្គភាពមិនអនុវត្តមឹងម៉ាត់បណ្ដាវិធានការបង្ការទប់ស្កាត់អាសន្នជំងឺ COVID-19 តាមសារប្រសាសន៍5យ៉ាងរបស់ក្រសួងសុខាភិបាលពាក់ម៉ាស់កម្ចាត់មេរោគរក្សាចម្ងាយមិនម្ដុំមនុស្សច្រើនរាយការណ៍សុខាភិបាលកឡើងផែនការនិងបែងចែកភារកិច្ចជាក់ស្ដែងឲ្យបុគ្គលិកនយោជិកនិងអ្នកពលកម្មយាមប្រចាំនៅស្ថាប័នអង្គភាពក្នុងរយៈពេលឈប់សម្រាកបុណ្យចូលឆ្នាំវៀតណាម2021ធានារយៈពេលយាមប្រចាំ24លើ24ម៉ោងនិងអនុវត្តមឹងម៉ាត់របាយការណ៍ខ្លឹមសារយាមប្រចាំបុណ្យចូលឆ្នាំវៀតណាម2021និងបេសកកម្មបង្ការទប់ស្កាត់អាសន្នជំងឺនៅស្ថាប័នអង្គភាពខួរបន្តបង្កើនសហការនឹងរណសេមាតុភូមិនិងបណ្ដាអង្គការមហាជនរួមជំរុញមមបេសកកម្មព័ត៌មានឃោសនាអំពីហានិភ័យអាសន្នជំងឺដែលរំលឹកប្រជាជនអនុវត្តបណ្ដាវិធានការបង្ការទប់ស្កាត់អាសន្នជំងឺ COVID-19 ចាំបាច់ដូចពាក់ម៉ាស់ជានិច្ចនៅទីសាធារណៈនិងកន្លែងបណ្ដុំមនុស្សច្រើនលាងដៃជានិច្ចជាមួយនឹងសាប៊ូឬទឹកកម្ចាត់មេរោគដៃរក្សាអនាម័យបន្តខ្លួននិងជូតលាងប្រទេសសម្បែងស្រឡះស្រឡំរក្សាគម្លាតពេលទំនាក់ទំនងជាមួយនឹងអ្នកដទៃមិនបណ្ដុំគ្នាច្រើនពេលមានសញ្ញាគ្រុនក្តៅក្អកពិបាកដកដង្ហើមឈឺបំពង់ករាយការណ៍បន្តជាមួយនឹងមូលដ្ឋានសុខាភិបាលភូមិភាគដើម្បីបានពិនិត្យព្យាបាលជំងឺសុវត្ថិភាពងបង្កប់ការកងកម្លាំងសមត្ថកិច្ចចាត់តាំងត្រួតពិនិត្យដាស់រំលឹកជានិច្ចនិងសំណូមពរប្រជាជនគ្រប់រូបត្រូវពាក់ម៉ាស់នៅទីសាធារណៈកន្លែងប្រមូលផ្ដុំមនុស្សច្រើនពិសេសគឺនៅបណ្ដាមូលដ្ឋានពិនិត្យព្យាបាលជំងឺលើបណ្ដាគ្រឿងមធ្យោបាយចរាចរណ៍សាធារណៈនិងបណ្ដាកន្លែងសាធារណៈដូចផ្សារទំនើបសាលារៀនមូលដ្ឋានផលិតចំណតឡានកំពង់ចម្លង
បណ្ដាកន្លែងលេងកម្សាន្តករណីមិនអនុលោមការពាក់ម៉ាស់តាមការក្រើនរំលឹកត្រូវដំណើរការធ្វើសេចក្តីកត់ហេតុនិងពិន័យតាមអនុក្រឹត្យលេខ177/2020 NDCP ថ្ងៃទី28ខែកញ្ញា2020របស់រដ្ឋាភិបាលនិងសេចក្តីកំណត់ផ្សេងមានទឹកទិន 4 នគរបាលខេត្តមានភារកិច្ចសហការនឹងមន្ទីរសុខាភិបាលគណៈបញ្ជាការយោធាគណៈបញ្ជាការកងទ័ពការពារព្រំដែននិងគណៈកម្មាធិការប្រជាជនបណ្ដាស្រុកទីរំខេត្តទីក្រុងបង្កើនត្រួតពិនិត្យប្រជាជនមកពីភូមិភាគផ្សេងស្នាក់នៅលើភូមិសាស្ត្រពិសេសគឺបណ្ដាករណីឆ្លងដែនខុសច្បាប់តាមច្រកព្រំដែននិងបណ្ដាមុខសញ្ញាមកពីតំបន់មានអាសន្នជំងឺសហការនឹងមន្ទីរគមនាគមន៍ដឹកជញ្ជូនមន្ទីរសុខាភិបាលបង្កើតក្រុមត្រួតពិនិត្យមនុស្សនិងគ្រឿងមធ្យោបាយចរាចរណ៍នៅបណ្ដាច្រកចេញចូលខេត្តសុកតាំងតាំងពីថ្ងៃទី6ខែកុម្ភៈឆ្នាំ2021ដើម្បីសំណុំពររាយការណ៍សុខាភិបាលនិងប្រវត្តិធ្វើដំណើរការស៊ើបអង្កេតស្វែងរករហ័សបណ្ដាករណីជិតដិតឬមានទំនាក់ទំនងនឹងបណ្ដាករណីជំងឺក្នុងសហគមន៍បានចេញប្រកាសដើម្បីអនុវត្តបណ្ដាវិធានការឆ្លើយតបកាត់ផ្តាច់សមស្របតាមកម្រិតហានិភ័យសហការនឹងមន្ទីរឧស្សាហកម្មគណៈគ្រប់គ្រងបណ្ដាម្ដុំឧស្សាហកម្មខេត្តនិងបណ្ដាភូមិភាគពិសេសគឺគណៈកម្មាធិការប្រជាជនទីរំខេត្តវិញជ័យបង្កើនបេសកកម្មត្រួតពិនិត្យគ្រប់គ្រងស្អិតរមួតបណ្ដាអ្នកជំនាញការប្រទេសក្រៅកំពុងធ្វើការនៅខេត្តបណ្ដាករណីអ្នកជំនាញការជនជាតិបរទេសមកធ្វើការនៅខេត្តត្រូវមានមតិឯកភាពរបស់ស្ថាប័នមានសមត្ថសិទ្ធិត្រូវអនុវត្តរាយការណ៍សុខាភិបាលនិងអនុលោមម៉ឺងម៉ាត់បណ្ដាវិធានការបង្ការទប់ស្កាត់អាសន្នជំងឺ COVID-19 5 មន្ទីរសុខាភិបាលមានភារកិច្ចយោងលើការប្រែប្រួលសភាពការអាសន្នជំងឺលើភូមិសាស្ត្រពិគ្រោះយោបល់ប្រធានគណៈបង្គាប់ការត្រួតពិនិត្យបំពេញបន្ថែមផែនការឆ្លើយតបរាល់កម្រិតអាសន្នជំងឺលើស្មារតីម្ចាស់ការនិងត្រៀមស្រេចមានវិធានការទប់ស្កាត់ពេលមានអាសន្នជំងឺកើតឡើងបង្កប់ការសាលានានារក្សារបបយាមប្រចាំបង្ការទប់ស្កាត់អាសន្នជំងឺនៅមូលដ្ឋានត្រៀមស្រេចទប់ទល់គ្រប់យថាហេតុអាសន្នជំងឺអនុវត្តជាបន្ទាន់បណ្ដាវិធានការកាត់ផ្តាច់សមស្របចំពោះបណ្ដាករណីមានសញ្ញាក្អកពិបាកដង្ហើមរលាកផ្លូវដកដង្ហើមក្នុងចំនួនបណ្ដាអ្នកជំងឺនៅបណ្ដាមូលដ្ឋានសុខាភិបាលនិងក្នុងសហគមន៍បង្កប់ការបណ្ដាមូលដ្ឋានសុខាភិបាលលើភូមិសាស្ត្រខេត្តលើកកម្ពស់កម្រិតប្រុងប្រយ័ត្នបង្កើនបណ្ដាវិធានការពិនិត្យជំរើសបែងប្រភេទគ្រប់គ្រងដាច់ស្រឡះដើម្បីអ្នកមកពិនិត្យព្យាបាលជំងឺអនុវត្តម៉ឺងម៉ាត់បណ្ដាវិធានការបង្ការទប់ស្កាត់ការរាតត្បាតអាសន្នជំងឺ COVID-19 ក្នុងមូលដ្ឋានសុខាភិបាលតាមសេចក្តីកំណត់ដំឡើងគ្រប់គ្រាន់តនពេលបណ្ដាគ្រឿងមធ្យោបាយការពារសម្រាប់បណ្ដាកងកម្លាំងប្រឆាំងអាសន្នជំងឺពិសេសគឺកងជួរវេជ្ជបណ្ឌិតគិលានុបដ្ឋការនីកម្មាភិបាលសុខាភិបាលតែងកងកម្លាំងនគរបាលកងទ័ពកំពុងបំពេញភារកិច្ចបង្ការទប់ស្កាត់អាសន្នជំងឺត្រៀមស្រេចវិធានការឆ្លើយតបឱសថសម្ភារៈគ្រឿងបរិក្ខារសុខាភិបាលនិងកម្លាំងមនុស្សដើម្បីឆ្លើយតបនឹងយថាហេតុអាសន្នជំងឺក្នុងករណីចាំបាច់ 6 មន្ទីរអប់រំនិងបណ្ដុះបណ្ដាលឃោសនាអប់រំលើកកម្ពស់គំនិតយល់ដឹងមានកាតព្វកិច្ចរបស់កម្មាភិបាលគ្រប់គ្រងគ្រូបង្រៀនអ្នករៀននិងឪពុកម្ដាយសិស្សអំពីវិធានការបង្ការជំងឺចង្អុលការសាលាទាំងឡាយតាមដានម៉ត់ចត់សុខភាពឲ្យកុមារម៉ាតីសិស្សនិស្សិតសិក្ខាកាមគ្រូបង្រៀនបុគ្គលិកនិងកម្មាភិបាលគ្រប់គ្រងនៅបណ្ដាមូលដ្ឋានអប់រំក្រោយលើកជប់សម្រាប់បញ្ចូលឆ្នាំវៀតណាម2021ជូនដំណឹងឲ្យស្ថាប័នសុខាភិបាលភ្លាមពីបណ្ដាករណីមានអាការៈរងជំងឺផ្ដាច់ញាចិត្តមិនទុកឲ្យអ្នកជំងឺរាតត្បាតក្នុងសាលាយោងលើស្ថានភាពជាក់ស្ដែងនៅភូមិភាគមន្ទីរអប់រំនិងបណ្ដុះបណ្ដាលនិងមន្ទីរពលកម្មយុទ្ធជនពីការនិងសង្គមគិច្ចម្ចាស់ការសហការជាមួយនឹងមន្ទីរសុខាភិបាលនិងបណ្ដាអង្គភាពមានទឹកទិនធ្វើមេគំនិតឲ្យប្រធានគណៈកម្មាធិការប្រជាជនខេត្តសម្រាប់ចាត់ពីការបន្តអូសបន្លាយពេលវេលាជប់សម្រាប់បញ្ចូលឆ្នាំវៀតណាមរបស់កុមារម៉ាតីសិស្សសិក្ខាកាមនិស្សិតរបស់បណ្ដាមូលដ្ឋានអប់រំបណ្ដុះបណ្ដាលមុខរបរលើភូមិសាស្ត្រខេត្តពេលចាំបាច់ 7 មន្ទីរព័ត៌មាននិងសារគមនាគមន៍ស្ថានីយ៍វិទ្យុនិងទូរទស្សន៍សព្វត្រង់សហការជាមួយមន្ទីរសុខាភិបាលបង្កើនឃោសនាការអនុវត្តម៉ឺងម៉ាត់វិធានការបង្ការជំងឺក្នុងស្ថានភាពថ្មីតាមការណែនាំក្រសួងសុខាភិបាលអនុវត្តសំណុំពរ5យ៉ាងពាក់ម៉ាស់កម្ចាត់មេរោគរក្សាចម្ងាយមិនប្រមូលផ្ដុំរាយការណ៍សុខាភិបាលឃោសនាអនុវត្តម៉ឺងម៉ាត់ការពាក់ម៉ាស់លើបណ្ដាគ្រឿងមធ្យោបាយចរាចរណ៍នៅបណ្ដាកន្លែងសហគមន៍ក្រនរំលឹកប្រជាជនម្ចាស់ការជួនដំណឹងឲ្យរដ្ឋអំណាចភូមិភាគពេលរកឃើញករណីអ្នកឆ្លងដែនមានសញ្ញាសង្ស័យនិងមនុស្សមកពីតំបន់មានជំងឺ
ឃោសនាបំផុសប្រជាជនប្រើទូរស័ព្ទឆ្លៀសវៃដំឡើងនិងប្រើកម្មវិធី Blue Zone ជាប្រចាំដើម្បីរកឃើញឆាប់អ្នកដែលមានលទ្ធភាពជ្រាបជំងឺ 8 មន្ទីរពលកម្មយុទ្ធជនពីការនិងសង្គមគិច្ចសហការជាមួយនឹងសហព័ន្ធពលកម្មខេត្តត្រួតអង្កេតពលកររបស់ខេត្តសុកត្រាំងទៅធ្វើការនៅបណ្ដាតំបន់មានជំងឺដើម្បីខុសស្នាប់បំផុសអ្នកពលកម្មទទួលបញ្ចូលឆ្នាំវៀតណាមនៅកន្លែងធ្វើការបានមកប្រទេសទទួលឆ្នាំថ្មីដើម្បីធានាសុវត្ថិភាពសុខភាពសហការជាមួយនឹងគណៈគ្រប់គ្រងបណ្ដាតំបន់ឧស្សាហកម្មខេត្តចាត់តាំងសួរសុខទុក្ខលើកទឹកចិត្តអ្នកពលកម្មកំពុងធ្វើការនៅខេត្តសុកត្រាំងបានត្រឡប់មកប្រទេសកន្លែងដែលកំពុងមានអាសន្នជំងឺដើម្បីធានាសុវត្ថិភាពឲ្យកិច្ចការបង្ការប្រឆាំងជំងឺ 9 គណៈកម្មាធិការប្រជាជនស្រុកទីរួមខេត្តទីក្រុងប្រញាប់បំពេញគណៈចង្អុលការបង្ការប្រឆាំង COVID-19 ថ្នាក់ស្រុកសម្ដៅចង្អុលការតាន់ពេលកិច្ចការបង្ការប្រឆាំងអាសន្នជំងឺចាត់តាំងត្រួតពិនិត្យបណ្ដាលក្ខណៈចាំបាច់និងដឹកឲ្យសកម្មភាពបណ្ដាតំបន់កាត់ផ្ដាច់ប្រមូលផ្ដុំទាំងអស់លើភូមិសាស្ត្រក្នុងករណីហួសកម្រិតធានារបស់ភូមិភាគរាយការណ៍មន្ទីរសុខាភិបាលគណៈចង្អុលការយោធាខេត្តស្នើគណៈចង្អុលការប្រឆាំង COVID-19 ខេត្តបង្គាប់ការ 10 ស្នើគណៈកម្មាធិការរណាសេមាតុភូមិវៀតណាមខេត្តចង្អុលការបណ្ដាអង្គការសមាជិកសកម្មម្ចាស់ការសហការជាមួយនឹងផ្នែកសុខាភិបាលនិងរដ្ឋអំណាចគ្រប់ថ្នាក់អនុវត្តឃោសនាបំផុសលើកកម្ពស់គំនិតយល់ដឹងកាតព្វកិច្ចរបស់ទូទាំងសង្គមចំពោះបេសកកម្មបង្ការប្រឆាំង COVID-19 សំណុំពរថ្នាក់ដឹកនាំបណ្ដាមន្ទីរគណៈផ្នែកអង្គការមហាជនប្រធានគណៈកម្មាធិការប្រជាជនស្រុកទីរំខេត្តទីក្រុងបណ្ដាស្ថាប័នអង្គភាពមានទឹកទិនមានទូនីតិប្រសពផ្សាយអនុវត្តល្អខ្លឹមសារសារខិតនេះក្នុងដំណើរការអនុវត្តប្រសិនជួបលំបាកកកស្ទះគឺត្រូវរាយការណ៍ឡើងមន្ទីរសុខាភិបាលភ្លាមដើម្បីបានណែនាំអនុវត្តតាន់ពេលជំនុំមុខគណៈកម្មាធិការប្រជាជនខេត្តប្រធានត្រឹងវ៉ាងឡូវបានចុះហត្ថលេខា